bao tru bong ban spot pra cột che trong buổi sáng ôn trận smart khmien gai prai trong buổi bong môi ed con đai khmien ba ram lai biết mình bất cất món non khol áo ra tràn năm hai trong ắt là hai rong tất cả pro pla trận pla snai hai bóc bong rúp say khmien alai nó chắc say đê chót nông trung chữ bé đôn đời xa xa sân khăm bàn nhớ nhâm đá bom tiệt hà luôn chân đà luôn na ha óc mùi chi vật óc tê ram phăng thả ban chụp là hai rong tất cả pro pla trận pla snai hai bóc bong rúp say khmien alai nó chắc say đê chót nông trung chữ bé đôn đời xa xa sân khăm bàn nhớ nhâm đá bom tiệt hà luôn chân đà luôn na ha óc mùi chi vật óc tê ram phăng thả ban chụpបាទសូមគោរពជំរាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមគោរពជំរាបសួរលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California សូមស្វាគមន៍ការមកដល់កម្មវិធី Reading Club ដែលយើងមាន2ដងក្នុងមួយសប្តាហ៍រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 9:30 នាទីយប់ម៉ោងនៅ California ហើយនឹងរៀងរាល់ថ្ងៃពុធវេលាម៉ោង 7:30 នាទីយប់ម៉ោងនៅ California អញ្ចឹងសម្រាប់ថ្ងៃច័ន្ទយើងអានសៀវភៅដែលមានចំណងជើងថាជាភាសាខ្មែររដូវអត់អាហារបាទនេះគឺជាសៀវភៅដែលយើងអានហើយចំពោះចំណងជើងភាសាអង់គ្លេសឈ្មោះថា Starving Season បាទនេះជាសៀវភៅដែលមានចំណងជើងជាភាសាអង់គ្លេសអានេះសម្រាប់កម្មវិធីថ្ងៃច័ន្ទវេលាម៉ោង 9:30 នាទីយប់មកនៅ California ហើយសម្រាប់ថ្ងៃពុធយើងអានសៀវភៅមួយដែលមានចំណងជើងថាខ្មែរ Rise ឬក៏ How I Escaped the Genocide បាទ
ចឹងចំពោះកម្មវិធីថ្ងៃនេះយើងមកចូលដល់សប្តាហ៍ទី7ហើយបាទហើយយើងបានមកដល់ជំពូកទី5បាទថ្ងៃនេះយើងអានជំពូកទី5អានទាំងភាសាខ្មែរនិងភាសាអង់គ្លេសហើយដោយសពមួយដងក្រុមអ្នកអានរបស់យើងបែងចែកចេញជាក្រុមអ្នកអានជាភាសាខ្មែរហើយនិងក្រុមអានជាភាសាអង់គ្លេសហើយអ្វីដែលពិសេសទៀតនោះគឺយើងមានអ្នកនិពន្ធសិភៅផ្ទាល់លោកសាស្ត្រាចារ្យលោកវិជ្ជបណ្ឌិតសៀងសេងលោកមកដើម្បីរងចាំក្នុងការបកស្រាយក៏ដូចជាឆ្លើយនៅពាក្យពេចន៍ឬក៏ឃ្លាឃ្លោងដែលក្រុមអ្នកអានរបស់យើងមានចម្ងល់ចង់សាកសួរបន្ថែមយើងផ្ដល់ជូនលោកដើម្បីឲ្យលោកធ្វើការបកស្រាយហើយទន្ទឹមនឹងដែរក៏យើងសូមស្វាគមន៍ចំពោះប្រិយមិត្តអ្នកទស្សនាកម្មវិធីរបស់យើងបើសិនលោកមានសំណួរចម្ងល់ដើម្បីចង់សួរទៅអ្នកនិពន្ធយើងក៏សូមស្វាគមន៍ដែរបាទហើយក៏លើកទឹកចិត្តឲ្យអស់លោកអ្នកដែលអត់ទាន់បានជាវសិភៅអ្វីដែលយើងអានសម្រាប់ថ្ងៃច័ន្ទនេះគឺ Sterling Season ឬក៏ខ្មែរបកថារដូវអត្តហានេះសូមអាចរកជាវដើម្បីចូលរួមជាមួយក្រុមអ្នកអានរបស់យើងហើយងាយស្រួលក្នុងការផ្ដល់ជាសំណួរឬក៏ជាមតិយោបល់ផ្សេងដើម្បីស្វែងយល់បន្ថែមទៀតពីអ្នកនិពន្ធរបស់យើងផ្ទាល់តែម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមការអនុញ្ញាតដើម្បីអញ្ជើញក្រុមអ្នកអានភាសាខ្មែរឡើងមកដើម្បីអានជាភាសាខ្មែរមុនគេហើយបន្ទាប់មកក្រុមអ្នកអានភាសាអង់គ្លេសនឹងអានបន្តហើយក្រោយពីចប់ការអានទៅភាសាខ្មែរភាសាអង់គ្លេសយើងនឹងអញ្ជើញក្រុមមួយដើម្បីជួបជាមួយនឹងអ្នកនិពន្ធយើងផ្ទាល់ដើម្បីចោទជាសំណួរឬក៏មានចម្ងល់អីដើម្បីអាចឲ្យលោកធ្វើការបកស្រាយបន្ថែមឬក៏ឲ្យលោកធ្វើការពន្យល់ឲ្យបានក្បោះក្បាយជាងអ្វីដែលយើងបានអាននឹងទៅទៀតតាមអ្វីដែលលោកអាចធ្វើបានអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីអញ្ជើញក្រុមអ្នកអានជាភាសាខ្មែរឡើងមកបាទអញ្ចឹងខ្ញុំអញ្ជើញបងអូនគង់លីវ៉ាបាទអូខេបាទដូចជាអូខេហៅឡូបងលីវ៉ាឮទេបាទលឺលពូលឺអូខេអត់ទាន់ឃើញចូលមកអូខេអញ្ចឹងខ្ញុំសាកចុចម្ដងទៀតបាទហើយវាជាប់កាមេរ៉ាអីទៀតបាទបាទឥឡូវខ្ញុំសូមការញ៉ាត់អញ្ជើញគាត់ម្ដងទៀតបាទអូខេបងអូនលីវ៉ាប្រហែលជាជាប់អីហើយបងអូនលីវ៉ាអាចសាញអូសហើយសាញអ៊ីនម្ដងទៀតបាទអញ្ចឹងខ្ញុំសូមអញ្ជើញលោកគ្រូ Derrick បាទដូចជាលោកគ្រូ Derrick បានទទួលទេលោកគ្រូ Derrick បាទឥឡូវលោកគ្រូ Derrick ក៏អត់បានឡើងមកបានដែរឥឡូវខ្ញុំសូមការអនុញ្ញាតដើម្បីអញ្ជើញបងអូន Lyva មកម្ដងទៀតឃើញបងអូនឡើងមកក្នុងនេះហើយបាទមិនសិនពូលោកឃើញខ្ញុំបានទទួលសំឡេង Lyva ប៉ុន្តែអត់ទាន់ឃើញរូបភាពឡើងមកចាំមើលខ្ញុំព្យាយាមរកមើល head poll បន្តិចនៅផុនខ្ញុំហ្នឹងឃើញលោតថាខ្ញុំកំពុងតែ live ប៉ុន្តែអត់ឃើញចូលរូបភាពនៅក្នុង screen ព្រោះ screen នៅក្នុងផុនខ្ញុំហ្នឹងពណ៌ក្រហមនិយាយ live ឡាយបាទខ្ញុំឃើញបងអូនកាមេរ៉ារបស់បងអូនបិទអញ្ចឹងហើយបានវាអត់ឃើញរូបភាពមកបាទចូលវាសួរបងប្អូនអូខេស្ដាប់កម្មវិធីរដូវអត់អាហារបាទអូខេអរគុណបងអូនមិញឃើញកាមេរ៉ាបិទឥឡូវហ្នឹងបានមកទទួលវិញហើយអូខេឥឡូវសូមអញ្ជើញលោកគ្រូ Derrick បាទលោកគ្រូ Derrick បាទសង្ឃឹមថាលោកគ្រូ Derrick អត់មានបញ្ហាអីទេបាទអូបាទមកជួបគ្នាបាទសូមស្វាគមន៍ក្រុមអ្នកអានភាសាខ្មែរបាទ
អញ្ចឹងថ្ងៃនេះយើងមានក្រុមអ្នកអានជាភាសាខ្មែរ3រូបមានខ្ញុំសង្ហៈអូនលីវ៉ាហើយនិងលោកគ្រូ Derrick អញ្ចឹងអូនលីវ៉ាសូមចាប់ផ្ដើមជំពូកទី5ពីដំបូងហើយបន្ទាប់មកលោកគ្រូ Derrick បន្តហើយខ្ញុំនឹងអានទំព័រចុងក្រោយបាទអញ្ចឹងសូមបាទសូមចាប់ផ្ដើមបាទជំពូកទី5ចាប់ដើមប៉ាស្លាប់ហើយបងអូនស្រីខ្ញុំដាក់ខ្ញុំនៅពាក់កណ្ដាលត្រៀតខ្ញុំនៅគេងក្បែររូបបាយមិនឆាយប្រមាណខ្ទមយើងទេអូនស្រីស៊ីនាំខ្ញុំទៅផ្ទះទាំងកណ្ដាលយប់ងងឹតពេលខ្ញុំចូលដល់ផ្ទះខ្ញុំឃើញភួយកញ្ចាស់ពណ៌ខៀវនៅក្របលើសាកសពឪពុកខ្ញុំតាមមើលគាត់ប្រហែលជាធ្លាក់ពីអង្រឹងពេលគាត់ចូលទៅបត់ជើងតូចម្ដាយខ្ញុំប្រាប់ខ្ញុំម៉ែឮសូរសំឡេងប៉ុន្តែម៉ែចេញទៅក្រៅប៉ាគាត់លេងដកដង្ហើមទៅហើយខ្ញុំគ្មានទឹកភ្នែកទៀតទេខ្ញុំចាត់ទុកការស្លាប់នេះថាជាការស្លាប់របស់សមាជិកម្នាក់ទៀតក្នុងគ្រួសារយើងតែប៉ុណ្ណោះតើខ្ញុំត្រូវធ្វើអ្វីទៀតក្រៅពីអ្វីដែលខ្ញុំបានធ្វើរួចមកហើយយើងទាំងអស់គ្នានឹងច្បាស់ជាមុនថាមិនយូរមិនឆាប់ទេការស្លាប់របស់គាត់នឹងមកដល់នៅក្រោមរបបគ្រប់គ្រងរបស់ខ្មែរក្រហមឪពុកខ្ញុំលែងអាចទៅធ្វើការបានដូច្នេះរបបគាត់ក៏ត្រូវបានគេកាត់ផ្តាច់ដែរគាត់មិនព្រមទៅមន្ទីរពេទ្យរាងកាយគាត់បានខ្លាចទៅជាគម្រោងឆ្អឹងនៅនឹងភ្នែករបស់យើងតែម្ដងខ្ញុំមិនជាមានការសោកស្ដាយខ្លាំងក្លាណាស់ណាទេចំពោះមរណភាពរបស់គាត់ខ្ញុំជឿជាក់ថាព្រលឹងគាត់ពិតជាបានទៅកាន់សុគតិភពហើយខ្ញុំខំលួងអារម្មណ៍ខ្ញុំឲ្យមានជំនឿថាគាត់ពិតជាបានឆ្លងផុតទុក្ខលោកីយើងហើយខ្ញុំស្នើមិត្តជើងឲ្យជួយយកសពឪពុកខ្ញុំទៅបញ្ចុះនៅព្រឹកថ្ងៃបន្ទាប់យើងរុំសពគាត់នឹងភួយខៀវរបស់គាត់យើងទាំងពីរនាក់ចង់អង្ងើគាត់ទៅនឹងស្នែងវិស័យរួចសែងសពគាត់ចេញពីភូមិម្ដាយខ្ញុំផ្ដាំខ្ញុំម្ដងហើយម្ដងទៀតថាកុំភ្លេចយកអង្ងើគាត់ត្រឡប់មកវិញដើម្បីសម្រាប់យកមកទុកផ្លាស់ប្ដូរទៅនឹងអង្រឹងយើងដែលនឹងអាចរហែកនៅថ្ងៃមុខអង្រឹងជារបស់ចាំបាច់ណាស់នៅជីវិតយើងនៅពេលនោះម្ដាយខ្ញុំខំដេកអង្រឹងឲ្យយើងម្នាក់មួយពេលគាត់នៅមានរបស់ទៅដោះដូរជាក្រណាត់នៅឡើយខ្ញុំនឹងមិត្តជើងជីកដណ្ដៅមួយយ៉ាងជ្រៅល្មមមិនឆ្ងាយប្រមាណពីភូមិហើយយើងក៏កប់ឪពុកខ្ញុំជាមួយនឹងកម្ទេចដីដែលនៅសល់កិច្ចការខ្ញុំពេលនោះមានតែប៉ុណ្ណេះឯងមានតែខ្ញុំនិងមិត្តជើងពីរនាក់គត់នៅទីនោះម្ដាយខ្ញុំនិងបងអូនស្រីមានកម្លាំងខ្សោយពេកដោយខ្វះហូបអាហារដូច្នេះមិនអាចទៅជាមួយយើងបានក្មួយស្រីខ្ញុំតាយាយពូចំហោនិងកូនខ្ញុំពីមុលបានស្លាប់មុនឪពុកខ្ញុំប៉ុន្តែខ្ញុំភ្លេចអស់ហើយតើអ្នកទាំងនោះទៅគេកប់របៀបណាអ្នកណាជាអ្នកកប់អ្នកទាំងនោះខ្ញុំរកនឹកលែងឃើញហើយប៉ុន្តែពេលនោះជាលើកទី1ហើយដែលខ្ញុំនៅចាំពីរឿងកប់សពមនុស្សម្នាក់គឺរឿងដែលកំសត់បំផុតនោះមនុស្សនេះគឺជាឪពុកខ្ញុំនៅពេលមុនសង្គ្រាមពេលណាសមាជិកណាមួយនៅក្នុងគ្រួសារយើងស្លាប់បងប្អូនសាច់ញាតិទាំងអស់តែងតែជួបជុំគ្នាដើម្បីកាន់ទុក្ខអ្នកស្លាប់បន្ទាប់មកយើងរៀបចំជាក្បួនដង្ហែសពអ្នកស្លាប់ត្រូវបានយកទៅបូជាឬក៏កប់នៅទីកន្លែងណាមួយដែលគេប្រុងប្រៀបទុកជាមុនពេលសង្គ្រាមទម្លាប់របស់គ្រួសារខ្ញុំគឺយើងទៅជួបជុំគ្នានៅភ្នូរជីតាទួតនិងជីដូនទួតយើងយ៉ាងហោចណាស់មួយឆ្នាំម្ដងយើងយកធូបទៀនម្ហូបអាហារផ្លែឈើស្រានិងលុយខ្លាំងៗយកទៅសាច់ភ្នូរគាត់ជាដំបូងយើងជួយបោសសម្អាតទីធ្លាជាមួយនោះដោយបោចស្មៅបោចស្លឹកឈើបោចសម្បុកពីពីងធូលីស្អាតឲ្យចេញបន្ទាប់មកឪពុកម្ដាយខ្ញុំអុជធូបអុជទៀនតម្រៀបម្ហូបអាហារនិងចាក់ស្រាទៅក្នុងពែងស្រានៅពីមុខភ្នូរគាត់រួចហើយយើងទាំងអស់គ្នានាំគ្នាឧទ្ទិសសូមដល់ព្រលឹងតាទួតយាយទួតមកទទួលអ្វីៗទាំងអស់ដែលយើងបានយកមកសែនជូនគាត់ជាកិច្ចបង្ហាញបុណ្យយើងនឹងដុតលុយខ្លាំងៗជានិមិត្តរូបក្នុងការបញ្ជូនទ្រព្យសម្បត្តិទៅដល់តាទួតនិងយាយទួតយើងប៉ុន្តែថ្ងៃដែលខ្ញុំកប់ឪពុកខ្ញុំយើងគ្មានដង្ហែមានក្បួនរបស់ញាតិមិត្តគ្រួសារទេយើងមិនឃើញយ៉ាងសមាជិកគ្រួសារយើងទៀតផង
មានតែមិនជើម្នាក់គត់នៅក្រោមការគ្រប់គ្រងខ្មែរក្រហមបន្ទោសសញ្ចេតនារវាងគ្រួសារត្រូវបានបំបត្តិចោលគ្មានពិធីហែសពគ្មានពិធីបុណ្យកាន់ទុក្ខទេគឺមានតែភាពស្ងប់ស្ងៀមនិងភាពឯកោតែប៉ុណ្ណោះខ្មែរក្រហមរំលឹកយើងម្នាក់ៗឲ្យគិតតែពីអង្គការនិងប្រទេសជាតិមុនគេមិនមែនគ្រួសារផ្ទាល់របស់យើងទេខ្ញុំពិតជាមានការសោកស្ដាយយ៉ាងខ្លាំងពីរបៀបទុកដាក់សពឪពុកខ្ញុំគឺសឹងថាសោកស្ដាយជាងការស្លាប់របស់គាត់ទៅទៀតការផ្ដល់ឱកាសឲ្យគាត់ទៅចូលរួមជាមួយកងប្រទេសបើទៅជាបណ្ដាលឲ្យគាត់អស់ជីវិតទៅវិញហើយឥឡូវនេះបន្ទាប់ពីគាត់ស្លាប់ខ្ញុំមិនអាចទាំងរៀបចំដាក់សពគាត់ឲ្យបានសមរម្យទៀតផងខ្ញុំបានគិតថាធ្វើអ្វីមួយគ្រាន់ជាឲ្យខ្ញុំចំណាំកន្លែងភ្នំគាត់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាវាពិតជាគ្មានបានលទ្ធផលអ្វីទេមុននឹងគេនឹងមិនអនុញ្ញាតឲ្យខ្ញុំមកទីនេះដោយគ្មានច្បាប់អនុញ្ញាតឡើយជាមួយនឹងការអត់ឃ្លានដែលមានកម្រិតកាន់តែគួរឡើងដោយសប្តាហ៍នេះខ្ញុំប្រហែលជាមិនអាចនឹងមានជីវិតនៅបានមកលេងគាត់ទីនេះជាថ្មីម្ដងទៀតទេជីវិតយើងនៅពេលនោះជាជីវិតរបស់យើងមិនអាចទាយទុកមុនបានហើយខ្ញុំជឿថាមិនយូរមិនឆាប់កន្លែងកប់សពនេះនឹងខ្លាចទៅជាវាលស្រែជាមិនខានបាទសូមបន្តដល់លោកពូមិនបន្តបាទលោកគូ Derrick លឺលោកគូ Derrick ប៉ូលីវ៉ាតបាទបន្តដល់ថ្ងៃកាយ3មកខ្ញុំនឹកដល់ពេលមួយដែលខ្ញុំចង់បេះផ្លែគោឪពុកខ្ញុំពេលនោះគាត់នៅមានកម្លាំងមុននៅឡើយខ្ញុំមិនដឹងថាត្រូវធ្វើដូច្នេះដើម្បីបេះផ្លែគោឲ្យបានពីព្រោះដើមវាខ្ពស់ណាស់ហើយខ្ញុំមិនអាចឡើងរួចទេប៉ុន្តែឪពុកខ្ញុំគាត់ដឹងគាត់រកបានឈើមួយកំណាត់ប្រវែងប្រហែលកន្លះម៉ែត្ររួចហើយក្រវែងវាសំដៅទៅលើចុងដើមគោមែនផ្លែគោពី3ធ្លាក់មកក្រោមដីគាត់ក្រវែងកំណាត់ឈើនេះម្ដងហើយម្ដងទៀតហើយផ្លែគោក៏ធ្លាក់មកកាន់តែច្រើនឡើងខ្ញុំប្រមូលផ្លែគោដាក់មួយដុំរួចបំបែកវាទាញយកសម្លៃចេញមកក្រៅហើយដុតសម្លៃលើស័ង្កសីមួយបន្ទះសម្លៃពេលនោះបានខ្លាចទៅជាផេះខ្មៅជាប់ទៅនឹងក្របគោរួចមកយើងប្រមូលក្របគោដាក់ចូលនៅក្នុងទូកដៃយើងផ្លុំផេះសម្លៃនេះចេញពីដៃយើងហើយរើសយកក្របគោមកញ៉ាំក្របគោពេលដុតហើយនៅរឹងពិបាកទំពាបន្តិចប៉ុន្តែវាជាម្ហូបដែលជួយសម្រាលការអត់ឃ្លានរបស់យើងក្របគោមានរាងដូចក្របម្រេចហើយពេលយើងទំពាវាកំទេចវាមានពណ៌ខ្មៅបានចូលជាប់នឹងកន្លោះធ្មេញនិងអញ្ចាញ់ពេញរបស់យើងពេលយើងមកមុខគ្នាយើងហាក់ដូចជាមានអារម្មណ៍ថាយើងមានជំនឿដូចមនុស្សចាស់ដែលមានធ្មេញសិតតែតកស៊ីដៃយើងទាំងពីរប្រឡាក់ឡើងពណ៌ខ្មៅដែរប៉ុន្តែពណ៌ខ្មៅទាំងនេះវាមិនអាចប្រឡាក់បានយូរទេក្នុងសភាពការដូចពេលនោះព្រោះយើងធ្វើការតែនឹងដៃនៅពេលណាយើងអាចឆ្លៀតឱកាសបានយើងទៅអង្គុយក្រោមដើមគោរីករាយនឹងអាហារសម្រន់តែពីរនាក់ឪពុកនិងកូនឪពុកខ្ញុំពូកែខាងគប់តម្រង់ផ្លែគោខ្ញុំជាអ្នករៀបចំដុតផ្លែគោសម្រាប់បរិភោគពេលនោះគឺវាជាឱកាសដ៏សែនល្អដែលយើងបានចំណាយពេលជាមួយគ្នាឥឡូវនេះគាត់បានលាចាកលោកយើងបាត់ទៅហើយមុននឹងខ្ញុំមានឱកាសសងគុណគាត់បានជាមួយនឹងការស្លាប់របស់ឪពុកខ្ញុំគំនិតដែលខ្ញុំបានគិតពីមុនថាថ្ងៃណាមួយខ្ញុំនឹងសងគុណគាត់វិញឥឡូវមិនអាចខ្លាចទៅជាការពិតឡើយខ្ញុំសែនសង្វេគដោយដឹងខ្លួនថាខ្ញុំមិនអាចធ្វើអ្វីជាគុណប្រយោជន៍ជូនគាត់សោះនៅមានរឿងអាផកមួយទៀតដែលខំជ្រៀតជ្រែកចូលនៅក្នុងអារម្មណ៍ខ្ញុំពេលនោះមានថ្ងៃមួយអង្គការបានទទួលទឹកក្រូចមកពីទីក្រុងពេលនោះជាពេលតែម្ដងគត់ដែលយើងបានកែរសជាតិនៃទឹកក្រូចតាំងពីយើងមកដល់ទីនេះខ្មែរក្រហមយករឿងដែលកើតឡើងតែម្ដងគត់នេះទៅអួតអាងអំពីទឹកចិត្តសប្បុរសរបស់មិត្តយើងនៅទីក្រុងមិត្តយើងនៅឯទីក្រុងគេមិនភ្លេចយើងនោះទេខ្មែរក្រហមលើកឡើងដូច្នេះយើងត្រូវនឹកដល់មិត្តយើងដោយចែកស្រូវអង្ករយើងទៅខាងក្រុងវិញនៅពេលនោះសហគមន៍យើងបានទទួលទឹកក្រូចពណ៌លឿងទាំងកេះសម្រាប់ចែកបងប្អូនយើងក្នុងភូមិគេប្រាប់ឲ្យខ្ញុំរៀបចំឲ្យអ្នកថ្មីទាំងអស់មកឈរតម្រង់ជួរជាខ្សែមួយជួរក្បែររោបាយឪពុកខ្ញុំក៏បានឈរនៅក្នុងជួរដ៏វែងនេះដែរខ្ញុំត្រូវគេចាត់តាំង
ឲ្យចាក់ទឹកក្រូចចូលទៅក្នុងកាវរបស់ប្រជាជនយើងម្ដងម្នាក់អ្នកដែលទទួលបានទឹកក្រូចរួចហើយត្រូវត្រឡប់ធ្វើការវិញខ្ញុំចាក់ទឹកក្រូចទៅការបងប្អូនយើងម្ដងម្នាក់ពេលគាត់ដើរមកដល់កន្លែងខ្ញុំជួនកាលខ្ញុំឆ្លៀតមើលមុខគាត់ចង់ឃើញថាគាត់សប្បាយយ៉ាងណាពេលបានទទួលទឹកក្រូចរួចហើយខ្ញុំមើលឃើញមិត្តយើងម្នាក់មានអារម្មណ៍សប្បាយចិត្តណាស់នឹងអំណោយទឹកក្រូចដ៏កម្រនេះពេលខ្លះខ្ញុំឃើញពួកគាត់ញញឹមប៉ុន្តែខ្ញុំមានអារម្មណ៍ថាអ្នកខ្លះញញឹមព្រោះចង់សម្ដែងការដឹងគុណចំពោះអង្គការអ្នកខ្លះទៀតញញឹមរបៀបដោយសត្វទៅរបួសដែលត្រូវគេប្រើអាហារបន្តិចបន្តួចឲ្យមុននឹងពេលស្លាប់ខ្ញុំចាក់ទឹកក្រូចដោយប្រុងប្រយ័ត្នឲ្យពួកយើងម្ដងម្នាក់ខ្ញុំខំប្រយ័ត្នចាក់ឲ្យបានស្មើគ្នាខ្ញុំចាប់ផ្ដើមមានការពេញចិត្តចំពោះមុខគ្នាដែលគេប្រគល់ឲ្យខ្ញុំធ្វើដូចថ្ងៃនេះខ្ញុំចាក់ឲ្យមិត្តម្នាក់រួចចាក់ឲ្យមិត្តម្នាក់ទៀតស្រាប់តែនៅពេលចុងក្រោយខ្ញុំឃើញមុខឪពុកខ្ញុំលើកទី2គាត់ត្រឡប់ចូលជួរវិញបន្ទាប់ពីទទួលបានទឹកក្រូចម្ដងហើយខ្ញុំចូលមុខគាត់ទាំងស្រឡាំងកាំងភ័យឡើងញ័រខ្លួនទាំងដបទឹកក្រូចដិតជាប់ទៅក្នុងដៃខ្ញុំសម្លឹងមកដាក់ភ្នែកទៅរកគាត់ដោយមិននិយាយអ្វីសោះទៅគាត់ទេប៉ុន្តែអាកប្បកិរិយាខ្ញុំរួចចង់ប្រាប់ខ្ញុំតាប៉ាមិនទៅធ្វើដូច្នេះទេឪពុកខ្ញុំក៏អញ្ចឹងដែរគាត់ឈរស្ងៀមត្រឹងនៅមួយកន្លែងទឹកមុខគាត់ដូចជាចង់បញ្ជាក់ប្រាប់ខ្ញុំថាចាក់ឲ្យប៉ាមួយកែវទៀតមកកូនគាត់សម្លឹងមកខ្ញុំទាំងកែវនៅដៃគាត់តាមរយៈខ្សែភ្នែកគាត់ខ្ញុំឃើញអ្វីដែលខ្ញុំមិនអាចយល់ច្រឡំបានគឺទឹកមុខដែលបង្ហាញនូវការខកចិត្តរបស់ឪពុកខ្ញុំខ្មែរក្រហមប្រហែលជាមិនអាចដឹងថាខ្ញុំយកយល់ដល់ឪពុកខ្ញុំទេប៉ុន្តែអ្នកឯទៀតនៅក្នុងជួរអាចរាយការណ៍យ៉ាងបានខ្ញុំមិនហ៊ានសងសម្លាប់ទេខ្ញុំក៏ខ្លាចបាត់បង់ការងារបង្រត់របស់ខ្ញុំដែរយ៉ាងវិញទៀតខ្ញុំខ្លាចការយកយល់គ្នានេះនឹងអាចបណ្ដាលឲ្យជីវិតគ្រោះថ្នាក់ឲ្យយើងទាំងពីរនាក់បាទសូមអរគុណបងអូនលីវ៉ាសូមឥឡូវខ្ញុំសូមអានតពេលណាដែលយើងគិតដល់ឪពុកខ្ញុំតែងសួរខ្លួនឯងថាហេតុអ្វីក៏ខ្ញុំមានការភ័យខ្លាចម្ល៉េះក្នុងការធ្វើអំពើល្អចំពោះឪពុកខ្ញុំហេតុអ្វីក៏ខ្ញុំអាត្មានិយមម្ល៉េះចាប់តាំងពីថ្ងៃដំបូងដែលខ្ញុំចូលទៅរៀននៅមហាវិទ្យាល័យពេទ្យឪពុកខ្ញុំគ្មានគិតអ្វីសោះក្រៅពីការបដិញ្ញារបស់គាត់ក្នុងការទំនុកបម្រុងខ្ញុំមានថ្ងៃមួយគាត់បានមករកខ្ញុំនៅក្នុងមន្ទីរពេទ្យពេលនោះខ្ញុំស្លៀកពាក់ឯកសណ្ឋាននិស្សិតពេទ្យពណ៌សជាមួយប្រដាប់ស្ដាប់បេះដូងពាក់ពីលើកខ្ញុំពេលគាត់ឃើញខ្ញុំភ្លាមគាត់មិនមាននិយាយអ្វីទេប៉ុន្តែខ្ញុំឃើញគាត់សម្លឹងមកខ្ញុំមានលក្ខណៈរបៀបនិងមានការពេញចិត្តដោយឃើញកូនខ្លួនឯងរៀនបានដល់ថ្នាក់នេះខ្ញុំជាកូនទី1ដែលបានរៀនដល់មហាវិទ្យាល័យពេលឃើញទឹកមុខគាត់នៅពេលនោះខ្ញុំយល់ច្បាស់ថាជាទឹកមុខដែលមានមោទនភាពចំពោះខ្ញុំខ្លាំងណាស់ប៉ុន្តែក្រោយមករំលឹកពីពេលតម្រង់ជួរចាំយកទឹកក្រូចម្ដងវិញខ្ញុំមិនដឹងច្បាស់ទេថាតើគាត់យល់ថាខ្ញុំជាកូនរបៀបណាខ្ញុំមិនអាចលើកលែងទោសខ្លួនឯងបានឡើយហើយឥឡូវនេះខ្ញុំត្រូវតែរស់ជាមួយនឹងការសោកស្ដាយនេះការសោកស្ដាយដែលមានទម្ងន់ធ្ងន់ជាងបាវស្រូវដែលឪពុកខ្ញុំលីទម្ងន់ដែលខ្ញុំមិនអាចទម្លាក់ចុះបានខ្ញុំសែនតូចចិត្តចំពោះវាសនារបស់គ្រួសារខ្ញុំហេតុអ្វីបានជាព្រះអនុញ្ញាតគ្រួសារខ្ញុំហេតុអីបានជាព្រះអនុញ្ញាតឲ្យគ្រួសារខ្ញុំទទួលរងទុក្ខវេទនាបែបនេះមនុស្សទាំងអស់ក្នុងគ្រួសារខ្ញុំមិនដែលបានធ្វើកំហុសអ្វីទៅលើអ្នកណាសោះបន្ទាប់ពីជំនះចេញពីភ្នំពេញភ្លាមមិត្តសម្លាញ់របស់ឪពុកខ្ញុំម្នាក់ដែលជាថៅកែកងស៊ីបានប្រគល់នាឡិកាដៃមួយផ្តិលជូនឪពុកខ្ញុំជាសំណងទឹកប្រាក់ដែលគាត់បានខ្ចីពីមុនមកប៉ុន្តែឪពុកខ្ញុំបដិសេធមិនព្រមយកឪពុកខ្ញុំមានប្រសាសន៍ថានៅក្នុងកលៈទេសៈដូចនេះយើងមិនត្រូវគិតពីអ្វីក្រៅពីការខិតខំព្យាយាមរស់នៅដោយខ្លួនឯងជាមួយនឹងអ្វីៗដែលយើងមានក្រោយមកនៅពេលខ្លះឪពុកខ្ញុំនិយាយយោងទៅលើករណីនេះថាជាកំហុសរបស់គាត់ប៉ុន្តែគាត់ក៏បន្តទៀតថាយើងឈប់គិតអំពីរឿងនេះពីព្រោះវាជារបស់ដែលយើងមិនត្រូវបានជីវិតយើងពិតជាខុសគ្នានឹងជីវិតសប្តាហ៍ថ្ងៃប្រសិនបើយើងមាននាឡិកាដៃដ៏ច្រើននោះយើងមិនដឹងថាមុខសោះថានាឡិកាដៃនឹងក្លាយទៅជារបស់
ដែលគេចង់បានជាងគេក្នុងជំនាន់នោះខ្មែរក្រហមចូលចិត្តនាឡិកាដៃណាស់យើងយកនាឡិកាដៃទៅដោះដូរយកជាអង្គរបានច្រើនលើសអ្វីៗទាំងអស់លើកលែងតែមាសសែនចម្លែកមែនខ្ញុំមិនជឿថាខ្មែរក្រហមទាំងអស់ចេះមើលម៉ោងទេឪពុកម្ដាយតានិងយាយខ្ញុំបានព្រានប្រដៅខ្ញុំថាបើយើងចង់មានសុខភាពមានភាពសុខសាន្តនិងជោគជ័យក្នុងជីវិតយើងត្រូវប្រតិបត្តិតាមផ្លូវកណ្ដាលរបស់ព្រះពុទ្ធប៉ុន្តែបើទោះបីជាយើងខំប្រឹងប្រែងយ៉ាងណាក៏ដោយយើងនៅតែទទួលទុក្ខវេទនាដដែលតានិងយាយខ្ញុំបានស្លាប់មិនយូរប៉ុន្មានមុនពេលទុរភិក្សចាប់ផ្ដើមប៉ុន្តែគាត់ចាស់ជរាទៅហើយខ្ញុំមិនសង្ឃឹមថាគាត់អាចឆ្លងកាត់គ្រោះអត្តហារបែបនេះបានឡើយប៉ុន្តែហេតុអ្វីឪពុកខ្ញុំហេតុអ្វីវិមលវានៅក្មេងសោះក្នុងជីវិតដ៏ខ្លីរបស់វានេះវាមិនទាន់មានពេលទៅធ្វើអ្វីឲ្យខុសនៅឡើយហើយតើហេតុអ្វីបានជាមនុស្សរាប់លានអ្នកទៀតត្រូវបាត់បង់ជីវិតដែរឯណាទៅដែលហៅថាការប្រោសប្រទានពររបស់ព្រះគ្មានបានប្រោសប្រទានពរដល់គ្រួសារខ្ញុំសោះបើខ្ញុំនិយាយទៅព្រះបានខ្ញុំនឹងចង់ទៅនិយាយទៅព្រះថាបើយើងត្រូវធ្វើដូចម្ដេចទៀតដើម្បីឲ្យទទួលនៅការប្រើសិទ្ធិពីព្រះអង្គបើតាមផ្លូវកណ្ដាលរបស់ព្រះពុទ្ធនៅតែមិនអាចជួយគ្រួសារយើងបានទៀតហើយបើអ្វីៗដែលគេហៅថាព្រះបែរទៅជាគោថ្លង់និងខ្វាក់ទៅវិញចុះនរណាទៀតដែលអាចជួយយើងបានតើយើងត្រូវពឹងទៅលើអ្នកណាវិញបាទសូមចប់នៅការអានភាសាខ្មែរនៅចម្ពោះនេះដោយសារនៅទំព័រផ្សេងទៀតជាទំព័ររូបភាពដែលមានគេហៅថា caption មានការវិពណ៌នាទៅលើរូបភាពបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីឲ្យក្រុមយើង offline ចឹងហើយយើងក្រុមអញ្ជើញក្រុមអ្នកអានជាភាសាអង់គ្លេសឡើងមកជុំគ្នាដើម្បីអានបន្តហើយបន្តមកបានយើងចូលទៅដល់គេហៅថា Q&A session បាទចូលដល់កម្មវិធីសំណួរនិងចម្លើយបាទអញ្ចឹងសូម offlineសូមស្វាគមន៍ welcome English team reader thank you Micaela for joining us okay so yeah thank you Lyva thank you Kerry so okay please go ahead with your team okay so Lyva you gonna take a lead oh we cannot hear you Lyva oh you are unmuted okay please Kerry? yeah. Kerry? Okay Kerry Father is dead. My sister woke me up in the middle of the night. I was sleeping in the dining area next to the commune's kitchen, not too far from our hut. She led me through the darkness to our hut. As soon as I entered our hut, I saw my father's body covered by his faded blue blanket. He either fell from his hammock or fell down when he went outside to urinate, my mother said. I heard a sound. I came out, and he was very breathless. I had no tears in my eyes. I took it as another death in the family. What else could I do? We had all expected this to happen. Under the Khmer Rouge regime, father wasn't working, so he was not qualified for food. He wouldn't go to the hospital. He had turned into a skeleton before our eyes. I felt a little sadness at father's death. This way, his spirit could rest in peace. That's what I told myself. I asked my friend, Jim, to help me bury my father.
Angkor didn't allow us to travel at night, so we had to wait until the morning to prepare Father for burial. We wrapped Father in his blanket, and we tied both ends of his hammock to a long bamboo pole and used his hammock to carry him. Mother reminded me to be sure to bring the hammock back so we can replace it for a torn one in the future. Hammocks were very essential to everyday life those days. Mother had made hammocks for all of us early on, when we could still afford it. Mitchum and I dug a shallow grave not too far from the village and covered him with loose dirt. That was it. Only Mitchum and I were there. C and my mother were too weak from starvation to leave the hut. My niece, grandparents, Uncle Chin, Hor, and my son Viith died before my father, but I could no longer remember how they were buried or who had buried them. I just don't remember. This was the first time I could remember burying someone. The sad thing was this person happened to be my father. Before the war, when someone in the family died, all the other family members and guests gathered to mourn the death. Then we would all form a funeral procession and walk to the gravesite. The deceased would either be cremated or buried in a chosen place. Before the war, it had been our family's practice to attend to my great grandparents' burial place. At least one each year, we brought food, fruits, and fake money to the tomb. First, we helped each other tidy the area, railing of it grass and leaves and spider webs and dust. When we finished cleaning up the area, my parents would set fire to the fake money to symbolize the transfer of wealth to our ancestors. On the day I buried my father, there was no procession of family or guests. There were no family members in sight, only Mitchum. Under the Khmer Rouge, family sentiment was forbidden. There was no ceremony, no mourning, only a deadly quiet and lonesomeness. The Khmer Rouge reminded each of us to think about Angkor and country first, not the family. I was very saddened by how my dad was buried. Even more saddened by this than the fact that he was dead. Giving him the chance to join the work group outside the village had cost him his life, and now after his death, I couldn't even bury him in a decent manner. I thought of doing something to mark his grave, but then I realized even this wouldn't do any good. Without Khmer Rouge permission, I wouldn't be allowed to come back out here. Neither would I be given the time to visit his grave. With the starvation we're facing, I Hello, might hello, not hello, hello. even have another chance to return. Life at the time was always unpredictable, and I knew it wouldn't be long before my father's gravesite would be a rice field. You want me to continue? Go on, please. Hello, COVID, you hear? Yeah, I'm here. Okay, What's please go ahead. okay? My turn. The section. Okay, yeah. Okay. My thought took me back to a time when I couldn't reach the fruit of the kapok tree. Father was still strong those days. I have no idea how to pick the fruit, but what he knew how, he grabbed a stick about a half meter long and threw it high into the tree. Sure enough, a few fruit fell. With a few more more fruit fell. We gathered them up, smashed open the fruit, and burned the cotton out of the seed. Then we ate the burned seed. The seed were hard to chew, but they were our food. The black seed turned even blacker when they were covered with ash. We picked the seed out one by one and tried to blow the dust uh, or ash off, then ate them to ease our hunger. Our lips were blackened by the seed. The seed looked like pepper seed, and when we chewed them, their black fragments stuck between our teeth and gum and made us look like old men with badly decayed teeth.
Our hands were also stained black, but that didn't last long with the kind of labor we were doing. Whenever we could find a chance, we would sit under the kapok tree and enjoy our snack, just the two of us, father and son. Father knocked down the fruit with his well-aimed throw, and I prepared the snack. Those were a good time we shared. Now he left me before I have a chance to return him a favor. With his death, the thought plagued me that I had never done a single good thing for my father. And there were another memory that forced its way into my mind. It was the time Anka bought a soldier for the city. It was the one and only time I tasted soda since the Khmer Rouge had taken over the country. Even then, the Khmer Rouge bragged about the generosity of our comrade from the city. Our comrades do not forget us here, they said, and we will remember them by sharing our rice with them. On that occasion, the cadet brought crate of orange soldier into our village. I was tasked to line people up in a single file. My father joined the long line with everyone else. I was told to pour soda into each person's cup. Once a person had received his ration of soda, he was to return to work. One by one, I poured orange soda into each person's cup as they passed, occasionally looking into their face. From time to time, I glimpsed a smile. I saw gratitude too on some face, the gratitude of injured animal. I pour carefully and pour again. A careful pour, person by person. I have carefully rationed each pour. Each person was pleased to receive this rare favor. I was also beginning to enjoy this assignment. I poured and I poured it. Eventually, I found myself looking into the face of my father for a second time. He had just rejoined the line. I stood there on the torrid hard pan, frozen, the soda bottle in my hand. I stared at him. I didn't speak, but my eyes said, Father, you mustn't do this. He too stood unmoving. He faced me with an expression that begged for another taste of soda. And as he stood there facing me, the cup empty in his hand, I could clearly see something else in his eye, the unmistakable look of disappointment with his son. Perhaps the Khmer Rouge wouldn't catch us, but any person in line might report us. I dared not to take the chance. I was afraid to lose my job. I also feared a simple act of favoritism would cost both of us our lives. Okay, Micaela, you next. All right. Every time I think of my father, I Hello. ask myself, can you hear me? Yeah. Every time I think of my father, I ask myself why I was so afraid of doing this good thing for him. I was so selfish. From the day I entered medical school, Father showed nothing but a wholehearted commitment to help me. Once, he came looking for me at the hospital. When he spotted me, I was wearing my white coat, and a stethoscope dangled from my neck. He didn't say Micaela. anything, but I saw him staring at me in awe. I was only one of his children to advance beyond high school. From the look on his face, I knew he was so proud of me. But then, later, back at that soda line, I was not sure what he thought of me. I could not forgive myself, and now I have to live with this burden, a weight much heavier than any rice sack my father toted, a weight I could not put down. I was distraught over the fate of my family. Why did God allow people in my family to suffer, people who never done anything wrong to anyone? Right after we'd first been evacuated from Phnom Penh, a friend of my father's, the owner of a pawn shop, had offered him a bowl of watches. A full bowl of watches, at least 50 of them, in return for a debt he owed my father. But my father refused them.
He said that at a time like this, we shouldn't think of anything except trying to survive with what we had. Afterwards, from time to time, Father would refer to this mistake. But then he would add, "We might as well stop thinking about it. It wasn't meant to be." Our lives would have been different if we had all those timepieces. We had no way of knowing that watches would soon become one of the most sought-after objects. The Khmer Rouge loved watches. You could trade watches for more rice than anything else except gold. Strange. I don't think the Khmer Rouge even knew how to tell time. My parents and grandfather taught me that if we wanted to be safe and happy in life, we needed to follow the Buddha's middle way. But no matter how much good they did, they continued to suffer. My grandparents had died not long before the famine began, but they were old and I didn't expect them to survive. But why my father? And Vimal? He was only a child. In his short life, he'd never even had a chance to do anything wrong. And why did millions of others perish? Where was God's mercy? God had no mercy on our family. If I could speak with God, I would ask him what else he had to do to get his blessings. If following the Buddha's middle way didn't spare our family, and that spirit they called God was both deaf and blind, then who would help us? Who were we to depend on? Okay, thank you, Micaela. Thank you, Kerry, for reading in English. And the group with is something wrong with his connection. So welcome, Lupu Vichap Bandit, Dr. Seang Seng. Okay, so Micaela and Kerry, if you have any question, please shoot the question to Dr. Seang Seng. Do you forgive your father for not accepting all of the watches? Okay, okay. Let me. He mute himself. Yeah. Okay, Lupu, please. Again, please. Just now Thank you, Micaela, for the we cannot hear question. you. Yeah. You can hear me now? Yeah. Yeah. Okay. Now. Yeah. Yes. It's okay. This chapter was a very hard chapter. Thank God it's short. To answer your question, is I did not blame on my father at all. At the time, we have no clue, and instead, I think I was I sort of appreciate what he taught me instead of blaming. I guess his idea was that in light of the fact that all of us evacuated out of the city, has nothing to hold on to, and to try to take away from possession of others probably was the wrong thing. And I never think about that I should blame my dad. But again, like sometime once in a while he brought up, he said, well, it was his mistake. But then he keeps saying again, is that, well, it's not meant to be. So It seems like that really just showed his character for me, like what a good man that he was, and that he just didn't hold that against the person, even in a time when everybody was struggling. that was true. That's his character. Yeah. Thank you, Lupu, for your response to Micaela's question. This is very tough and very hard to respond to the Micaela question, but this is a good question, Micaela. Thank you so much for pick up this question answering to Dr. Seang Seng. So, Kerry, you have any other question? Kerry, you hear me? Okay, Kerry, you hear me? Okay, please repeat your question. Oh, I just don't. I haven't got one.
Okay. It was a pretty sad story though. Yeah, of Okay. It is. remembering the loss of the father. Yeah. So I have a very small question. Would like to ask Dr. Seang Seng as well. Lupu, do you still believe in let me say as a overall religion? Religion? Yeah. Do you believe in religion? Well, of course, I was, exposed by my grandparents and my parents about Buddhism, so as 95% of our Cambodian people at those days. But uh, uh, after you saw your family member die one after another, and at one point you ask yourself, what is this Buddhism been doing or to my family and the rest of the family? And we, especially particularly me, I'm asking God, uh, sometimes you look at the people that die when they was an adult. Uh, we always think that, well, they're getting old, particularly my grandparents. So the chance that they survive that kind of situation are probably going to be very, very low. But then when I see Wimo, who is only 4 years old and never done anything wrong in his life and ended up dead, and therefore you question the fate of God too. Say, where is God? And now I'm different from the time that I was there. I thank God again that now I have a family to turn to, and I have my children with me. So yes, I'm still, with God now. But at that time, you ask yourself so many times, do we do the right thing by following God or Buddha? Yeah. Thank you, Lupu. So it's mean that nowadays you still believe in a Buddhist, Yes, Buddhism. Yeah, yeah, you are. Buddhism Yeah, is yeah, yeah, yeah. still mine. Well, Okay. I think any religion is good. Don't get me wrong. Yeah, All there's no religion that taught you to do wrong thing, to do yeah, bad thing. They all taught us to do good yeah. things. So Okay. Okay. Thank you, Lupu. Any other question from Micaela or Kerry before we? Um, Okay, please go ahead. I do have, it's not really a question, but I just wanted to bring up on page 51 where you were talking about serving the soda. yes, I just thought that it was really encouraging that everything that you've been through, you were still able to notice like gratitude. You were still able to see smiles when you could. It just shows your strength, just the way that you wrote the book, in how you were still observing all of these things going around. You weren't just seeing, it seems like everything was really difficult, but you were still seeing like both sides a little bit. yes. Well, as you know, my father, I was the first one to get into medical school, and my father was done everything he could to help me to get to medical school, including in those days when you buy medical book is from France, and you had to order them from France to send it to Cambodia, and it cost a fortune, but he did. Uh, in in one point of my life, uh, I always thought that someday I will return the favor to my father. Uh, but this story, uh, particularly this story, is, generate significant
guilt in me for not daring to risk my life to give him an extra cut. It's hard. Yes, Lupu, we understand about the situation happened at that time, and I think if I were you, I may do just the same, because who knows, sometimes when the Khmer rules know that you are treat your dad twice, so they might take you and your dad go to somewhere else, who knows. So there is another way that you save your life, and also you save your dad life as well, if I'm not wrong. Well, and every time I read this chapter or thinking about that chapter or thinking about him, the facial expression that he showed me, the time that I stare at him as I was saying not to do that again. You shouldn't do that, and that is still vivid in my mind every time I think about that. Okay, thank you so much, Lupu, for your express your feeling about what happened at that time, and thank you for your kind try to I know it is not easy to respond to such of this circumstance, but thank you for your answer. So Kerry and Micaela, if you have any other additional comments, suggestion, or question, please. If you have no, we can invite the Khmer readers come. Are you good? You good? Thank you guys Yeah. for reading this chapter. Thank you so much. Kerry, you are Thank good. you. You are Thank you good. for sharing. Okay, so But yeah. okay. So please try to listen from our Khmer reader. Our reader in Khmer. Okay, so let me invite. Okay, Lyva, please come back. Okay, I got you now. Okay, so I try to get Derrick, please join us. Okay, Derrick លឺទៅDerrick លឺដល់លោកពូជំរាបសួរលោកពូ បាទឆ្លាតណាស់ដល់ពេលអានអត់លឺទេដល់ពេលចូលមកដល់ Q&A session លឺហ្មងDerrick ខ្ញុំកិច្ចខ្លួនរហូតគេថាមិនថាទៅបាទឥឡូវសូមជូនអតិភិបឲ្យលោកគ្រូ Derrick សាកសួរទៅលោកពូវិជ្ជបណ្ឌិតសៀងសេងមុនគេដោយសារលោកគ្រូ Derrick ខ្លាចគាត់ទៅមុនចោលយើងទៀតដោយសារគាត់ off on ចឹងលោកគ្រូ Derrick please the floor is yours បាទសូមជើញសំណួរប្រមាណនោះបានបញ្ជាក់អត់ទៅហើយជាភាសាអង់គ្លេសខ្ញុំចង់សួរនោះវាពាក្យប៉ុនទៅអញ្ចឹងហើយក៏ប៉ុន្តែមានចំនួនទៀតដែលខ្ញុំត្រូវសួរនេះដូចជាកន្លែងទំព័រទីម៉ានចេះហ្នឹងខ្ញុំរីកនៅទំព័រនោះបានរីកផងហ្នឹងទេលោកគ្រូទៅមុនសិនទៅខ្ញុំកំពុងរោដែរហ្នឹងអូខេLyvaបងថ្ងៃនេះភាសាចំពុកទី5នេះលោកគ្រូដែលសរសេររៀបរាប់អំពីគ្រួសារអញ្ចឹងថ្ងៃនេះគឺមានតែមួយសំណួរទេតែសំណួរនេះចង់សួរពីអារម្មណ៍លោកគ្រូផ្ទាល់ថាតើលោកគ្រូមានអារម្មណ៍ស្រស់ស្ដាយទេនៅពេលដែលមុនពេលឪពុកលោកគ្រូស្លាប់នោះលោកគ្រូដែលមានពេល clear ដែលលោកគ្រូថាអត់បានឲ្យទៅគ្រូទៅឪពុកលោកគ្រូម្ដងទៀតហ្នឹងតើលោកគ្រូមានអារម្មណ៍សោកស្ដាយនិងខកចិត្តចំពោះខ្លួនឯងនេះដែលបានអត់ឲ្យទៅគ្រូទៅម្ដងទៀតដល់ឪពុករបស់លោកគ្រូប៉ុន្តែក្មួយការសោយសោកពូនឹងបបguilt ថាម៉េចគឺថាបបដេកសេរីពីប្រទេសសេរីទៅ
hiếu tham mấy thằng tốt cầm ho bao dương đại dương thưa trong cuộc quán dương mình vàoประเด็นสไลด์หรือเปล่าบ่าโอเคบ่า that's right vớiประเด็นใส่ บ่า guilty ได้ตอนเย็นประโคเป็นเลยจำจะใส่จมูกตีพรามคือท่าที่จมูกได้สานใส่ตายตังจมูกยมขนมการจะใส่ประโคเตะตรงใจมาปกยมน่าวิมลสลับวิมลขยมจูวิมลบานตรงไทยบุญแผ่นชนะประโควิอายุบุญแผ่นชนะปัญญาปกยมรู้จมูกปกยมตั้งปีกาละโคตรมันเอาไปนะตัวนายอานึกถึงตาอนุสาวรีย์เรียงขยมแม่ปกยมเวียนชราญជាភាសាគឺថាពេលដែលខ្ញុំឃើញទឹកមុខគាត់ដែលបញ្ជាក់ថាអន់ចិត្តចំពោះខ្ញុំដែលខ្ញុំមិនបានចាក់ទឹកឲ្យចាក់ទឹកក្រូចឲ្យគាត់ម្ដងទៀតហើយខ្ញុំនឹកឃើញច្បាស់ពីរឿងពេលដែលខ្ញុំនៅពេទ្យមនីវងដែលគាត់ចូលមករកខ្ញុំនៅពេទ្យមនីវងដែលឃើញខ្ញុំស្លៀកពាក់អាវពេទ្យហើយពាក់ stethoscope នៅពីលើកគាត់សែងសបាយរំភើបហើយដល់ពេលខ្ញុំឃើញទឹកមកគាត់នៅពេលដែលខ្ញុំមិនឲ្យទឹកក្រូចគាត់គឺជាទឹកមកដែលសែងខកចិត្តប៉ុន្តែខ្ញុំមិនអាចត្រឡប់ក្រោយបានសូសប្តាហ៍ហ្នឹងគឺថារស់នៅជាមួយនឹងវេទបដិសារីហ្នឹងមកជីវិតប្រសូមឲ្យលពូ Derrick ក៏លពូសម្ភាษដើម្បីសួរបាទអញ្ចឹងដោយសារចាំលោកគ្រូ Derrick អញ្ចឹងខ្ញុំសូមអនុញ្ញាតសួរជាសំណួរជាភាសាខ្មែរលោកពូអាចជួយប្រាប់បានទេតើការ celebrate ការដែលមានទឹកក្រូចអីញ៉ាំនឹងវាមានលក្ខណៈបានន័យថាញឹកញាប់ទេឬក៏វាមានលក្ខណៈ special occasion អីទេបានគេមានទឹកក្រូចហ្នឹងបានន័យថាអាចមួយខែម្ដង3ខែម្ដងមួយឆ្នាំម្ដងឬក៏3ឆ្នាំម្ដងបានញ៉ាំទឹកក្រូចហ្នឹងឬក៏យ៉ាងម៉េចដែរលោកពូជួយបកស្រាយឡើងទីលោកពូបាទដូចខ្ញុំនិយាយក្នុងសភៅអញ្ចឹងគឺថាតែម្ដងគត់មិនដែលមានទឹកក្រូចមកភូមិខ្ញុំទេលើកហ្នឹងតែម្ដងគត់ដែលមានហើយមានហ្នឹងគឺថាមិនមែនបានម្នាក់ម្ដងណាចែកគ្នាចាក់តាមខឹបដូច្នេះកាលហ្នឹងខ្ញុំមានជំនឿថាគេចង់បញ្ជាក់ថាខាងភ្នំពេញទីក្រុងគេនៅនឹកឃើញបងប្អូនយើងបងប្អូនថ្មីហើយប្រជាជនថ្មីសូគេឲ្យទឹកក្រូចយើងដើម្បីឲ្យយើងខំធ្វើការដើម្បីយកលទ្ធផលជាអង្គយកទៅចែកជូនទាហានយើងវិញនៅទីក្រុងភ្នំពេញប៉ុន្តែខ្ញុំនិយាយគឺថាមកតែម្ដងគត់គឺមិនមែនចំពេលចូលឆ្នាំមិនមែនអីតែស្រាប់តែថ្ងៃហ្នឹងស្រាប់តែមានបដ ாய் មិនមានដូចជាអត់មានថ្ងៃមានពេលដែលយើងថាចំថ្ងៃចូលឆ្នាំឬចំថ្ងៃយើងជុំអីអត់ទេគឺថាថ្ងៃហ្នឹងស្រាប់តែឃើញទឹកក្រូចហ្មងចុះលពូបាទលពូតាក់តងទៅនឹងគេហៅថា special occasion អញ្ចឹងដែរក្នុងឱកាសពិសេសហ្នឹងចុះបើយើងនិយាយពីរបបបល័យពូជសាសន៍ប៉ុលពតហ្នឹងវាមានរយៈពេល3ឆ្នាំ8ខែ20ថ្ងៃចុះពេលរដូវបុណ្យជាតិធំដូចជាចូលឆ្នាំថ្មីបុណ្យភ្ជុំបិណ្ឌអីហ្នឹងពួកប៉ុលពតគេមានប្រារព្ធពិធីអីទេហើយគេមានឲ្យយើង treat យើងជាលក្ខណៈពិសេសអីញ៉ាំអីបើអាចឆ្ងាញ់មាត់ម្ដងអីទេនៅពេលហ្នឹងលោកគ្រូឬក៏យ៉ាងម៉េចដែរលោកគ្រូនៅស្រុកខ្ញុំគ្មានចូលឆ្នាំខ្មែរគ្មានភ្ជុំបិណ្ឌជាពិសេសគឺថាភ្ជុំបិណ្ឌអត់ទេព្រោះពតវាមិនទទួលស្គាល់នៃពុទ្ធសាសនាប៉ុន្តែពីរឿងថាបិណ្ឌចូលឆ្នាំគ្មានទេអត់មានរបាំណាមករមឲ្យយើងមើលទេមកខាងស្រុកខ្ញុំឃើញបងប្អូនខ្លះគេថាមានខាងពតគេទៅលេងរបាំក្នុងពេលចូលឆ្នាំមិនខាងខ្ញុំគ្មានទាំងអត់មានអីសោះបាទបញ្ជាក់ថាខាងទីកន្លែងយើងមួយគឺថាខុសគ្នាកន្លែងខ្ញុំគឺអត់ហ្មងបាទអញ្ចឹងកន្លែងពូនៅលោកពូបញ្ជាក់គឺនៅទឹកដីខេត្តពោធិ៍សាត់តែម្ដងបាទនៅពោធិ៍សាត់
បាទលោកពូតាក់ទងទៅនឹងសពឪពុករបស់លោកពូដែលលោកពូយកទៅបញ្ចុះជាមួយនឹងម្នាក់ទៀតបាទហ្នឹងតែលោកពូបញ្ចុះផ្ទាល់ដៃហើយលោកពូរហូតមកដល់ដែលបែកពលពតមកលោកពូមានដែរទៅមើលភ្នោនឹងទេដើម្បីធ្វើការសែនព្រេនបួងសួងបន់ស្រន់ឬក៏យើងរៀបចំកន្លែងជាទីសក្ការៈបូជាសម្រាប់គាត់អីទេលោកពូអត់អង្កាមហ្នឹងដូចខ្ញុំនិយាយចឹងខ្ញុំចង់ធ្វើអីចំណាំសម្រាប់ឲ្យដឹងប៉ុន្តែពេលហ្នឹងយើងចាប់ផ្ដើមអត់អាហារហើយខ្ញុំមានសង្ឃឹមថាអាចនៅរស់ទៅកន្លែងហ្នឹងម្ដងទៀតបានផងព្រោះម្នាក់សិតវេទនាហើយម្យ៉ាងទៀតគឺថាកន្លែងអស់ហ្នឹងសិតខ្លាយទៅជាវាលស្រែខ្ញុំមានមិត្តភ័ក្តិម្នាក់ដែលគេគូសចំណាំនៅរបស់ឪពុកម្ដាយគេត្រឡប់ទៅរកឃើញវិញនៅកន្លែងហ្នឹងដល់ពេលខ្ញុំឮចឹងខ្ញុំសែនសោកស្ដាយខ្ញុំគិតថាបើសិនជាខ្ញុំធ្វើអីមួយចំណាំប្រហែលជាវាទាញចិត្តខ្ញុំឲ្យត្រឡប់ទៅកន្លែងហ្នឹងវិញប៉ុន្តែខ្ញុំមិនទាន់បានហ៊ានចូលទៅកន្លែងហ្នឹងដល់ឡើយទេតាំងពីខ្ញុំបានទៅលេងស្រុកខ្មែរជាប់8-9 ដងហើយប៉ុន្តែនៅតែមិនហ៊ានទៅបាទលោកពូអរគុណច្រើនលោកពូចំពោះការជួយបកស្រាយទៅលើចំណុចនេះលោកគ្រូ Derrick មានសំណួរអត់អីទេបើថាអត់មានទេខ្ញុំមានសំណួរមួយទៀតតើអត់ទេខ្ញុំចេះទៅលោកគ្រូទៅបានទៅព្រោះសំណួរសួរបានទេទៅនៅរឿងនឹងខ្លះហើយហ្នឹងបាទលោកពូកាត់ដែរបន្តិចតួដូចគ្នាខ្ញុំធ្លាប់តែឮម្ដាយធ្លាប់តែឮបងប្អូនធ្លាប់តែឮញាតិមិត្តអីគេប្រាប់ដែរដោយសារឪពុកខ្ញុំទាហានខ្មែរក្រហមពេលចូលមកដោយសារគាត់ធ្វើជាទាហានសម័យលន់នល់អញ្ចឹងជាមុខសញ្ញាដែលពួកខ្មែរក្រហមរអាការនេះគេឲ្យទៅរៀនហើយក៏គេយកទៅស្លាប់នៅទូបជ្រៃហ្នឹងតាមពិតខ្ញុំមិនដឹងថាតើខ្មែរក្រហមទាហានខ្មែរក្រហមយកទៅស្លាប់ទូបជ្រៃហ្នឹងកន្លែងវាធំប៉ុន្តែកន្លែងណាទេប៉ុន្តែចុងក្រោយមកខ្ញុំបានទៅកន្លែងទូបជ្រៃហ្នឹងឃើញមានដើមបជ្រៃធំមួយមែនហើយឃើញមានស្រះទឹកស្រះអីហើយធ្លាប់ឃើញគេមានធ្វើបទយោការតាក់ទងកន្លែងសម្រាប់រង្គាលកម្មាភិបាលឬក៏អ្នកបញ្ញវន្តនៅសម័យលន់នល់ហ្នឹងអញ្ចឹងខ្ញុំចុងក្រោយហ្នឹងខ្ញុំក៏សម្រេចចិត្តទៅពូនភ្នោដាក់មានក្របប៉ាំងអាស័យអីជាមួយភ្នោគេរៀបចំនៅក្បែរនឹងដែរអញ្ចឹងទៅត្រូវជាអ្នកដែលស្គាល់គ្នាដើម្បីជានិមិត្តសញ្ញាមួយជាឧទ្ទិសដល់គាត់ទៅលោកពូបាទអានេះអ្វីដែលខ្ញុំបានធ្វើមុននៅពេលដែលខ្ញុំចាក់ចេញមកពីអាមេរិកហ្នឹងហើយខ្ញុំបានសម្រេចចិត្តហ្នឹងនៅពេលដែលខ្ញុំគិតថាខ្ញុំចាក់ចេញពីស្រុកខ្មែរហើយខ្ញុំក៏បានទៅកន្លែងហ្នឹងហើយខ្ញុំក៏ទៅរៀបចំជាពូនភ្នោពូនអីតាមការណែនាំពីអ្នកស្គាល់គ្នាហ្នឹងបាទអញ្ចឹងនេះអ្វីដែលខ្ញុំបានធ្វើមិនមែនជាភ្នោពិតប្រកបរបស់គាត់ទេព្រោះហ្នឹងមិនទេបាទមិនទេលោកពូមិនទេយើងប៉ុន្តែគ្រាន់តែពលពតវាយកទៅស្លាប់នៅទូបជ្រៃហ្នឹងហើយខ្ញុំបានទៅកន្លែងហ្នឹងផ្ទាល់ខ្ញុំឃើញស្លាកស្នាមមានដើមមានស្រះទឹកស្រះអីដែលវាស្លាប់ហើយវាបោះចូលក្នុងស្រះហ្នឹងអីយើងបានទៅសិក្សាស្វែងយល់ពីអ្នកភូមិពីចាស់នៅតំបន់ហ្នឹងគឺកន្លែងហ្នឹងហើយដែលពួកវាយកមកសម្រាប់គោរាប់រយនាក់បាទអញ្ចឹងនេះបាទខ្ញុំដែលត្រូវជាប្អូនម៉ាំម្ដាយខ្ញុំគាត់បានទៅលេងភូមិចាំរអាហ្នឹងពេលសុកពេលស្រុកយើងសុកស្រួលឡើយហ្នឹងគាត់បានទៅលេងគាត់បានធ្វើបន់ធ្វើទានគាត់បញ្ជាក់មកប្រាប់ខ្ញុំដែរខ្ញុំអរគុណគាត់តែគាត់បានទៅនឹងធ្វើបន់អញ្ចឹងអត់អីទេលោកពូចាំមើលពេលលោកពូអញ្ជើញទៅស្រុកខ្មែរខ្ញុំនាំទៅពោធិ៍សាត់នាំលោកពូដើរទៅរកកន្លែងតំបន់ហ្នឹងហើយដើម្បីគេហៅថាក្នុងមួយគេហៅថាឆាកជីវិតចង់ទៅរំលឹកកន្លែងហ្នឹងម្ដងទៀតទោះបីជាលោកពូគិតថានៅជាប់គេហៅតាមមន្ទល់តាមប្រាណនៅភាពភ័យខ្លាចនៅភាពតក់ស្លុតហ្នឹងប៉ុន្តែខ្ញុំគិតថាបើសិនមានឱកាសខ្ញុំលើកទឹកចិត្តឲ្យខ្ញុំនឹងធានាជូនលោកពូទៅខេត្តពោធិ៍សាត់គឺធានាអត់មានបញ្ហាអីកើតឡើងទៀតទេបាទសម័យគេសុកគេថាសុកសានត្រានហើយអត់អីទេបាទហើយអីទេខ្ញុំក៏ចូលរួមដែរបាទហើយទៅមើលហើយអាចខ្ញុំអាចជូនលោកពូទៅទូបជ្រៃនឹងទៀតកន្លែងដែលភាគច្រើននៅពោធិ៍សាត់ហ្នឹងគេយកទៅសម្រាប់កន្លែងហ្នឹងច្រើនណាស់តាក់ទងនឹងកម្មាភិបាលតាក់ទងនឹងបញ្ញវន្តតាក់ទងអីដែលធ្វើការសម័យលន់នល់ដែលគេស៊ើបណាប៉ុន្តែចំពោះ
កន្លែងលពូនៅហ្នឹងបើសិនលពូចំណាំតាស្រុកឈ្មោះអីយើងអាចស៊ើបសួរគេយើងអាចទៅរកយ៉ាងហោចណាស់ក៏ទៅឃើញស្លាកស្នាមព្រោះអីខ្ញុំគិតថាទោះបីជាវាមានការផ្លាស់ប្ដូរប្រែប្រួលហ្មងប៉ុន្តែឲ្យតែយើងដឹងឈ្មោះទីតាំងអីយើងអាចស៊ើបសួរគេព្រោះអីអ្នកភូមិភាគច្រើនគាត់អាចនៅចាំបានច្រើនតាមរយៈដែលខ្ញុំស៊ើបសួរកន្លងមកបាទអញ្ចឹងនេះក៏ជាការអត្ថាធិប្បាយបន្ថែមតាក់ទងទៅនឹងបទពិសោធន៍ផ្ទាល់របស់ខ្ញុំដែលវាពាក់ព័ន្ធជាមួយនឹងរឿងលោកពូដែរហើយណាមួយខ្ញុំជាអ្នកពោធិ៍សាត់ផ្ទាល់ដែរបាទមិនព្យាយាមរុញសក្លោបញ្ចូលឡាននេះគឺចង់អញ្ជើញលោកពូទៅឲ្យស្គាល់ឃើញមុខមាត់ថ្មីទឹកដីខេត្តពោធិ៍សាត់ហ្នឹងបាទអញ្ចឹងលោកគ្រូ Derrick នឹកឃើញសំណួរនៅបើអត់ទៅខ្ញុំទៅមានមួយទៀតមានខ្ញុំក៏ហ្នឹងសួរក្រៅពីហ្នឹងសពាក្យពន្ធ emotional job ហ្នឹងខ្ញុំមិនចង់ទៅពាក្យពន្ធទៅហ្នឹងឥឡូវខ្ញុំសួរពីរឿងនេការវិញនេការលោកគ្រូគាត់និយាយពីរឿងនេការដែលពួកហ្នឹងគេពាក្យមើលទៅដោយលោកគ្រូមានប្រសាសន៍ក្នុងហ្នឹងថាពួកហ្នឹងមិនសូវចេះមើលម៉ោងទេតាមមើលពួកហ្នឹងវ័យក្មេងដែរទេតាមមើលពួកហ្នឹងសិតតែក្មេងប៉ុន្តែមានចាស់ដែរមិនមែនថាអត់ចាស់ទេណាអត់ទេមានបាទអាណាក៏ពាក់នាឡិកាដែរពួកកំពុងបាទពីពួកយើងយើងទៅហ្នឹងហើយយកប៉ុន្តែតាមមើលអត់ចេះមើលមែនហ្នឹងហើយតាមមើលអត់ចេះមើលនៅវ័យក្មេងដែរតែនិយាយឃើញរឿងនាឡិកាគេថាមកផ្ដាល់យកមកបងផ្ដាល់ធំពេលខ្ញុំចេញទៅមកដល់ខ្ញុំមកពុកខ្ញុំប៉ាខ្ញុំថានោះអត់ចង់បានដូចវាមិននឹកឃើញណារឿងហ្នឹងចឹងបាទអត់នឹកឃើញប៉ុន្តែដល់ពេលនោះត្រូវការចាំបាច់បើសិនជាចាំតាមបន្តិចទៀតពេលដែលយើងដើរតាមផ្លូវពួកយោធាមកគេទាននាឡិកាយើងណាគេស្នើនាឡិកាយើងបើចាំបន្តិចទៀតចាប់ផ្ដើមយកនាឡិកាយើងអាហ្នឹងយើងដឹងហើយបើយើងអត់ដឹងចាញ់ភ្លាមយើងមិនទាន់បែកគ្នាណាបាទអញ្ចឹងហើយអត់មានចាប់ភ្លឹកទេអត់ចាប់ភ្លឹកសោះអត់ចាប់ភ្លឹកសោះហើយនឹកឃើញថាយើងចាញ់ទៅ 3-4 ថ្ងៃឯណានឹកឃើញចាញ់ទៅបាទអូនាការនឹងត្រូវប៉ានមែនចំនួនអូបាននាការដូរដល់សរកស្កសង្កថ្នោតអីគ្រប់ទាំងបាទស្កថ្នោតស្កអីហ្នឹងមន់អីហ្នឹងត្រូវការឲ្យតែមាននាការវាចូលចិត្តមែនហ្នឹងហើយជាងនាការនោះក៏ត្រូវប៉ានដែរចំនួនអូចាំមើលដល់បន្តិចទៀតមើលរឿងនឹងបន្តទៅទៀតនិយាយពីរឿងជាងនាឡិកាមិនដឹងជាងនាឡិកាធ្វើស្អីធ្វើតែនាឡិកាបាទហើយបានមន់បានទាបានអង្គពលទៅនាឡិកាមានដៃចុះស្រែណាអត់មានទេគឺស្រួលណាស់គាត់ជួយគាត់ត្រូវការខូចនាឡិកាត្រូវការគាត់ទៅធ្វើកម្មឲ្យបាស្រុកណាមួយអូខូចគាត់ត្រូវតែជួយធ្វើបាទគាត់មិនធ្វើកន្លះម៉ោងណាគាត់ធ្វើឲ្យដល់ចប់បានបាទហើយម៉ោងជាងការដើមទៀងហ្នឹងខ្ញុំដឹងតែម៉ោងដើមទៀងក៏យកទៅពាក្យទៅឲ្យតែរួចឲ្យតែដើរទៅមុខបានណានឹងរាប់ថាកើតហើយខ្ញុំដឹងរឿងខ្លះហ្នឹងបង Lyva មានអីបន្ថែមទៀតទេមុននឹងខ្ញុំបាទអញ្ចឹងខ្ញុំសួរសំណួរមួយទៀតចុះហើយមុននឹងយើងoffline អញ្ជើញក្រុមខាងអ្នកអានអង់គ្លេសមកវិញមុននឹងបញ្ចប់កម្មវិធីរបស់យើងលោកពូយើងគិតថាសម័យខ្មែរក្រហមគេហៅថាសម័យដែលលក្ខណៈគេហៅថាអត់មានអំពើពុករលួយអត់មានការធ្វើអីដើម្បីចង់មានចង់បានណាចុះអ្វីដែលខ្ញុំឃើញអ្វីដែលខ្ញុំឮអ្វីដែលខ្ញុំដឹងឃើញមានការដោះដូរយកមាសយកទៅដោះដូរអង្គឬក៏ស្អីផ្សេងយកមកប្រើប្រាស់ហើយអ្វីដែលមិញហ្នឹងបញ្ជាក់រឿងនាឡិកាយើងអាចមាននាឡិកាយើងទៅយកទៅដោះដូរកម្មាភិបាលអីវាបានយើងគិតថាកម្មាភិបាលខ្មែរក្រហមពេលហ្នឹងវាពុករលួយដែរឬក៏យ៉ាងម៉េចដែរនៅពេលដែលវាបញ្ញាថាវាស្អាតស្អំវាអត់ពុករលួយវាបំរើអង្គការអង្គអីហ្នឹងលោកពូអាទស្សនៈហ្នឹងកន្លែងហ្នឹងលោកពូយល់ឃើញយ៉ាងម៉េចដែរលោកពូខ្ញុំឃើញគំនិតថាខ្មែរក្រហមហ្នឹងវាស្មារភាពទេទី1មិនស្មារភាពទី2ពុករលួយដូចតែយើងចឹងព្រោះមិនមែនគាត់នឹងអ្នកពុករលួយប្រពន្ធរបស់គាត់អ្នកពុករលួយពេលយើងទៅដោះដូរមិនទៅដោះដូរនឹងប្រធាននឹងអ្នកដែលកម្មាភិបាលបាទតែតាក់ទងប្រពន្ធគាត់ណាអូបាទទៅដោះហ្នឹងដែរអត់តាក់ទងឲ្យនឹងប្រធានធំដែរតាក់ទងអាពួកប្រពន្ធអស់ហ្នឹងលោកហ្នឹងអាប្រពន្ធគេហ្នឹងឲ្យបានប្រពន្ធគេយកទៅដោះដូរឲ្យយើងពួកគេទៅយកអង្គវិប្តីគេមកឲ្យយើងបានអូបាទតាក់ទងឲ្យស្រីទេមិនមែនប្រុសតែតាក់ទងរឿងអស់ហ្នឹងប្រុសហ្នឹងតាក់ទងមកប្រពន្ធគេដើររកបាទយល់បាទទៅផារីណាខ្លួនឯងទេណូពុកលួយដូចគ្នាហ្នឹងពុកលួយដូចគ្នាចឹងបានគេថាប្តីស័កមួយប្រពន្ធស័ក5លោកពូ
It's true ហើយជំនាន់ បាទ តែអូនឯងតែដឹងថាជំនាន់ហ្នឹងយើងទៅបញ្ចេញពីភ្នំពេញភ្លាម បាទ so នរណាដែលនឹកឃើញថាមាស gonna be អត់មានចាយអត់មានអីតចាប់ដើមដល់ឆ្នាំទី3ឆ្នាំទី3កន្លះហើយទៅអាហ្នឹងកាន់តែ like មនុស្សអស់មានអស់អីហើយណា so អាពុកកលួយប្រហែលវាតិចទៅដែរប៉ុន្តែ ព្រោះយើងអស់មានអីដ អ ង ស់ហើយបាទ ឲ្យដូរ អស់អីដោះដូរហើយមានតែកម្លាំងហ្នឹងហើយធ្វើការឲ្យគេទៅ អូខេអញ្ចឹងសូមអរគុណបងប្អូន Lyva សូមអរគុណលោកគ្រូ Derrick ដែលបានចូលរួមអានភាសាខ្មែរហើយលោកគ្រូ Derrick ទោះបីជាមិនបានអានប៉ុន្តែលោកគ្រូ Derrick ឆ្លាតសុខចិត្តចូលមកខាង Q&A session ឥឡូវខ្ញុំសូម offline ដើម្បីអញ្ជើញខាងក្រុមអង់គ្លេសមកដើម្បីយើងមុនយើងបញ្ចប់កម្មវិធីយើងសម្រាប់ថ្ងៃនេះបាទ លោកគ្រូកិច្ចខ្លួនរហូត Okay, so now I would like to invite again for the English reader team to come over before we end our program today. So, Kerry, any last comment, question you would like to get clarification or get I don't know. You have anything you want to ask Dr. Seang Seng before we end our program? Please go ahead. Doctor, if you would, if you can, if hypothetically you can speak to your father, what would you say hypothetically? Oh, you have a very nice question. Kerry, I love it. Okay, please, Lupo. You know, all my life seeing my father that did all the things that he did, and I tell myself that someday I will return him his favor, but I never did. But then, my father was not educated person, so he tried to put me in school, and I pass on that philosophy to my children, which are his grandchildren and great grandchildren, that education is still the most important thing for the family after his generation. So I think I'm pleased to see that my children doing well. That means that I hope my father understand that I did turn in a favor back to him. But Okay, Lupu, I have another question because I saw many photos that remain from your family. So how did you keep all of those photos up to now? Oh, actually, the photo that you will see from before Pol Pot, I have only one, which is the picture of my father. That's the only picture that I have. Yes, even Wow. picture of myself, you will read later on in the next chapter, you will find out that I have my picture, my ID picture as medical student, but I didn't dare to take it back. So I have only one. So after I met all the extended family after the Pol Pot, and then, for instance, my niece will give actually my cousin gave me the picture of my mother, picture of my father, picture of because my mother's sister has that picture. So it just happened, and the rest of the picture from Kavidan camp, which is donated by the volunteer that work with us, and we don't have any camera. They took the pictures and then they went and developed and then they gave it to us. So very nice of them. So yeah. Okay, thank you, Lupu. Micaela, yeah, please go ahead. Yes.
I think that's all the questions that I had. I was wondering about the pictures too, so thank you for answering that question. Okay, Lupu, you have any last message for the today program before we end our program? Please go ahead. Yeah, him I engage command said, well, maybe I speak Yeah. English. Yeah. I think the most important thing so far is something called freedom, and we not just lost the freedom because we were forced to do hard works, because they stop us from traveling from one place to another, or would not allow us to give them our opinion. But the freedom is also connecting to our personal thing. For instance, like when you have a long hair, and girls like long hair, but you can't keep your long hair, you have to cut your long hair. Or like my sister, you have to cross a place where the water was infested with all the leeches, but you have to do it. You have no other choice. Or you no longer have school, you no longer have money, you no longer have everything. Or to the worst is that they force you to marry with another person without knowing the background of that person. And that was like a private or personal freedom that we missed too. So this put a lot of pressure on us, not just physically but also mentally. And I do strongly believe that a lot of people die of these two factors, not just a physical problem. Lupu អាចនិយាយខ្មែរទី Lupu បាទខ្ញុំសូមបញ្ជាក់ថាការបាត់បង់សេរីភាពនៅពេលនេះនៅពេលនោះគឺថាមិនគ្រាន់តែតាក់ទងទៅនឹងការបង្ខំឲ្យធ្វើការហួសកម្លាំងហួសព្រំដែនហួសម៉ោងហួសពេលវេលាឬក៏មិនអាចធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយមិនអាចបញ្ចេញយោបល់ផ្ទាល់ឬមតិផ្ទាល់ខ្លួនប៉ុន្តែវាតាក់ទងទៅសេរីភាពឯកជនសេរីភាពផ្ទាល់ខ្លួនដែលគៀបសង្កត់និងដាក់សម្ពាធមកលើយើងរាល់គ្នាឲ្យមានវិបត្តិខាងផ្លូវចិត្តវិបត្តិផ្លូវចិត្តដែលវាហួសនិស្ស័យនឹងអាចទ្រាំទ្របានឧទាហរណ៍ដូចជាស្រីជំទង់ដែលត្រូវគេបង្ខំឲ្យឈប់ទៅរៀនឲ្យកាត់សក់ឲ្យខ្លីបង្ខំឲ្យដើរឆ្លងទឹកដែលមានឆ្លើងបង្ខំឲ្យមិនឲ្យស្លៀកពាក់តាមធម្មតាបង្ខំឲ្យរៀបការជាមួយអ្នកមិនស្គាល់អាហ្នឹងហើយដែលធ្វើឲ្យមានវិបត្តិខាងផ្លូវចិត្តយ៉ាងខ្លាំងទាំងអស់នេះរួមជាមួយនឹងការអត់អាហាររួមជាមួយនឹងការបាក់កម្លាំងពីព្រោះការធ្វើការហួសកម្លាំងវាធ្វើឲ្យយើងមានការពិបាកទាំងផ្លូវកាយទាំងផ្លូវចិត្តហើយខ្ញុំមានជំនឿថាប្រជាជនយើងរាប់លានអ្នកទៅស្លាប់គឺថាមិនគ្រាន់តែស្លាប់ដោយសារកម្លាំងកាយទេគឺថាកម្លាំងកាយនិងកម្លាំងចិត្តបាទអរគុណលោកពូ thank you លោកពូ I would like to take this opportunity to share my dream. My dream is to take Dr. Seang Seng to visit the Posat province, and also I would like to arrange like a platform with like a high school student, let the Lupu share about his experience during the Khmer Rouge time that he been in Posat province, and also we can display his book for the public up there. So that is my dream that I would like to share now. Thank you, Micaela. Thank you, Kerry. Thank you, Viith. Thank you, Derrick, Lyva. Thank you, Dr. Seang Seng, for joining us for today's program. And so see you next program on Monday. And we're gonna continue to chapter 6. And thank you អរគុណចំពោះប្រិយមិត្តដែលតាមដានកម្មវិធីរបស់យើងអញ្ចឹងការអានជំពូកទី5បានមកដល់ទីបញ្ចប់ហើយសូមជូនពរក្រុមអ្នកអានយើងទាំងភាសាខ្មែរភាសាអង់គ្លេសជូនពរលោកវិជ្ជបណ្ឌិតនិងប្រិយមិត្តក៏ដូចជាពុកម៉ែពូមីងទាំងអស់មានសុខភាពល្អសុភមង្គលក្នុងក្រុមគ្រួសារបរិយាឆ្ងាយនៅការឆ្លងពី COVID-19 បាទកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាបាទជួបគ្នានៅពេលថ្ងៃច័ន្ទក្រោយបាទ